Angkor. Tini, which is some lane sakum Borei Angkor. ខ្ញុំបករណាគិមបាទសូមនមស្ការចំពោះព្រះធេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិគោជាទីគោរពរាប់អានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ប្រដេកគុំជាគ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានចប់ការចប់វេលាតរៀងទៅកុំបីឃ្លៀងឃ្លាតឡើយ បាទជារំលងនេះខ្ញុំកណាគីបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃប្រហ័សដល់មួយរោចខែប្រគុណឆ្នាំវកអត្តស័កពុទ្ធស័ករាជ2566ត្រូវនៅថ្ងៃទី21ខែមីនាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពខ្លះៗនៅសហគមន៍ប្រែងកូនាទីប្រវត្តិសាស្ត្រសេចក្តីជូនដំណឹងផ្សេងៗ ហើយនឹងបទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដករួចជាបន្តទៅទៀតនេះសូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន លោកហ៊ុនសែនផ្លាស់ប្តូរការងារសំខាន់ៗរបស់លោកសុខអានឲ្យទៅក្រោមក្រសួងជំនាញ សៀវភៅកម្រងទស្សនៈលោកកឹមសុខនឹងត្រូវបោះពុម្ពផ្សាយនៅសប្តាហ៍ក្រោយ តុលាការដំបងកាត់ទោសឱ្យជាប់សម្លាប់ជាប់ពន្ធនាគារអស់មួយជីវិតនេះកាន់យ៉ាហូប្រាប់ពូទីនថាអ៊ីស្រាអែលបានបន្តវាយប្រហារដែនអាកាសនៅស៊ីរីទៀតសារព័ត៌មានបានចម្រាញ់ឲ្យសមាជិកសម្ព័ន្ធមិត្តរបស់ខ្លួនក្នុងការបន្ថែមការវាយប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមអៃស៊ីការវាយប្រហារក្នុងទីក្រុងឡុងមេដឹកនាំពិភពលោកបង្ហាញអំពីការរួបរួមគ្នាក្រោយការវាយប្រហារដោយភេរវកម្មក្នុងទីក្រុងនេះ អ្នកខ្ញុំសូមជូនព័ត៌មានពុស្ដាមលោកហ៊ុនសែនផ្លាស់ប្តូរការងារសំខាន់ៗរបស់លោកសុកអានឲ្យទៅក្រោមក្រសួងជំនាញនាយករដ្ឋមន្ត្រីកម្ពុជាកាលពីថ្ងៃម្សិលមិញបានប្រកាសរំសាយមុខងារមួយចំនួនរបស់លោកសុកអានអតីតរដ្ឋមន្ត្រីទីសេការគណៈរដ្ឋមន្ត្រីក្នុងពេលជាមួយគ្នានោះលោកហ៊ុនសែនក៏បានប្រកាសថាស្ថាប័នមួយចំនួនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់លោកសុកអានឲ្យស្ថិតនៅក្រោមចំណុះក្រសួងជំនាញវិញ អ្នកខ្លួមមើលការអភិវឌ្ឍសង្គមបានស្វាគមន៍ចំពោះចំណាត់ការថ្មីនេះប៉ុន្តែបារម្ភខ្លាចការងារមួយចំនួនអាចមិនសូវមានប្រសិទ្ធភាពបើមន្ត្រីជំនាញមិនបំពេញការងារឲ្យបានស្រស់ស្រួលគ្នាឬមើលបំលំគ្នាក្រុមអ្នកខ្លួមមើលការអភិវឌ្ឍសង្គមជំនាញក្រសួងជំនាញដែលទទួលការងាររបស់លោកសុកអានត្រូវចេះបត់បែននិងបំពេញការងារដោយរិះសាបញ្ចោជាតិធំនិងមិនត្រូវមើលបំលំគ្នាទើបអាចធ្វើឲ្យការងារមានប្រសិទ្ធភាព លោកប៊ុនឈិនដែលកំពុងកាន់តួនាទីជារដ្ឋមន្ត្រីស្ដីទីមានការងារកាន់ផ្នែកស្លាកដីខ្មែរក្រហម
ស្របពេលជាមួយគ្នានោះផងដែររីមន្ត្រីសភាកម្ពុជាអាកាសយោស៊ីវិលត្រូវស្ថិតនៅក្រោមទីស្តីការគណៈរដ្ឋមន្ត្រីដដែលគណៈកម្មការគ្រប់គ្រងផ្លូវដែកបុគ្គលជួនលោកសុនចន្ទរដ្ឋមន្ត្រីក្រសួងសាធារណការរដ្ឋមន្ត្រីក្រសួងអប់រំនិងកីឡាលោកហងជួនរងនិងត្រូវធ្វើជាវិធានការចរិតកម្ពុជាស្ថាប័នគណៈវិស្វកម្មត្រូវបុគ្គលជួនក្រសួងការងារនិងបណ្ដាវិជាជីវៈរីឯសាលាភូមិរដ្ឋបាលត្រូវស្ថិតក្រោមការគ្រប់គ្រងរបស់
ដែលមានលោកស្រីភួនសក្កណាជារដ្ឋមន្ត្រី លោកសុកអានដែលរដ្ឋាភិបាលកម្ពុជាប្រកាសថាបានទទួលមរណភាពកាលពីថ្ងៃទី15ខែមីនាបានកាន់តួនាទីជារដ្ឋមន្ត្រីទទួលបន្ទុកទីកិច្ចការគណៈរដ្ឋមន្ត្រីអរិយ្យពេលជាង20ឆ្នាំមកហើយលោកគឺជាមន្ត្រីដែលស្ដាំរបស់លោកហ៊ុនសែនដែលមានឥទ្ធិពលម្នាក់ដែលបានកាន់កាប់តួនាទីសំខាន់ៗច្រើនជាងគេក្នុងស្ថាប័នរដ្ឋ សិភើកំរងទស្សនៈលោកកំសុកមន្ត្រីបោះពំផ្សាយនៅសប្តាហ៍ក្រោយ យុវជនដែលបានបដាលផ្ទាល់ដោយលោកកែមលីដែលគ្រងជាផ្សាយសុភើថ្មីមួយក្បាលទៀតដែលជាការចងក្រងនៃទស្សនៈរបស់អ្នកវិភាគនយោបាយលោកកឹមសុខដែលកំពុងត្រូវបានគុំខ្លួននៅប៉ុនទនីភាប្រេសនដោយតឡាការក្រុងភ្នំពេញអ្នករៀបចំរំពឹងថាសុភើនេះនឹងក្លាយជាទុនថ្មីមួយទៀតក្នុងការបណ្ដុះទឹកចិត្តបរតខ្មែរឲ្យស្រឡាញ់ជាតិកាន់តែខ្លាំងសុភើថ្មីមួយក្បាលទៀតរបស់យុវជនកែមលីនិយមនេះមានចំណងជើងថាទស្សនៈសង្គមនិងនយោបាយរបស់លោកក
ទាក់ទងទៅនឹងរឿងនយោបាយសេដ្ឋកិច្ចនិងសង្គមវាត្រូវបានតាក់តែងឡើងដោយប្រធានក្រុមអ្នកវិភាកវ័យក្មេងលោកហងវិទូដោយមានការចូលរួមជុំច្រើនពីផ្នែកមតិយោបល់ពីសំណាក់ព្រះតេជគុណបុត្របន្ទិញនិងអ្នកវិភាកនយោបាយលោកបដិទ្ធឡើងមកហើយ ប្រធានក្រុមអ្នកវិភាកវ័យក្មេងលោកខងពីទូបានបញ្ជាក់ថាមូលហេតុដែលលោករៀបចំសិភនីឡើងគឺដើម្បីកត់ត្រាគោលគំនិតរបស់អ្នកស្នេហាជាតិនិងអ្នកក្លាហានជាកាពិតដែលមិនសូវមានអ្នកណាកត់ត្រាទុកវាក៏ជាការលើកតម្កើងនិងលើកទឹកចិត្តដល់អ្នកស្នេហាជាតិព្រមទាំងជាការផ្សព្វផ្សាយវីរភាពរបស់ពួកគេឲ្យអ្នកចំណងក្រោយបានដឹងផងដែរ សិភៅនេះមានកម្រាស់ជា200ទំព័រសុខសង្កាយជាការវិភាកនឹងទស្សនៈរបស់លោកកឹមសុខអំពីស្ថានភាពនិងការប្រែប្រួលបញ្ហាសង្គមនិងនយោបាយកម្ពុជាតុលាការដំបងកាត់ទោសឲ្យជួបសម្លាប់ជាប់ពន្ធនាគារអស់មួយជីវិតស្រាប់ដំបងនាយធានីភ្នំពេញបានសម្រេចទោសលោកអឹងអាងឲ្យជួបសម្លាប់ដាក់ពន្ធនាគារអស់មួយជីវិតដោយចោទថាបានបាញ់សម្លាប់លោកកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016កន្លងទៅ ចៅក្រមស្រាដំបងបានសម្រេចសាលាដីកាព្រឹកនេះដោយចាប់ផ្ដើមជួបសម្លាប់ឬហៅថាអឹងអាងបានសម្លាប់លោកកែមលីវិបត្តិគិតកម្មគិតទុកជាមុននឹងកាន់កាប់អាវុធខុសច្បាប់ដែលមានការអនុញ្ញាតដែលយងតាមក្រមប្រមត្តនចំណែកឯមេធាវីការពារក្តីឲ្យលោកជួបសម្លាប់បានបញ្ជាក់ថានេះគឺជារឿងអយុត្តិធម៌ចំពោះកូនក្តីរបស់លោកហើយលោកថានឹងពិភាក្សាជាមួយកូនក្តីដើម្បីប្តឹងទៅសាលាឧទ្ធរណ៍ដើម្បីសុំបន្ធូរបន្ថយទោស ជាញឹកញាប់លោកជួបសម្លាប់តែបានបញ្ជាក់ថាលោកជាអ្នកសម្លាប់លោកកែមលីមិននមានអ្នកនៅពីក្រោយរឿងនេះទេយ៉ាងណាក៏ដោយមន្ត្រីឋានជាច្រើនបានចាត់ទុកថានោះគឺជាឃាតករសុបនិមិត្ត រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានលើកឡើងថាសមាជវិសាមញ្ញរបស់គណៈបកប្រឆាំងផ្ទុយនឹងលក្ខន្តិកៈគណៈបករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់គណៈបកប្រឆាំងថាសមាជវិសាមញ្ញជ្រើសរើសប្រធាននិងអនុប្រធានថ្មីរបស់គណៈបកនេះគឺផ្ទុយនឹងលក្ខន្តិកៈគណៈបកយោងតាមលិខិតចុះកាលពីថ្ងៃទី22ខែមីនារបស់លោកសូខេង រដ្ឋមន្ត្រីក្រសួងមហាផ្ទៃផ្ញើទៅកាន់លោកយឹមសវណ្ណប្រធានគណៈកម្មការប្រតិបត្តិនៃគណៈបកប្រឆាំងថាក្រសួងមហាផ្ទៃបានទទួលរួចហើយនៅលិខិតជូនដំណឹងអំពីលទ្ធផលនៃសមាជរបស់គណៈបកប្រឆាំងហើយពាក់ព័ន្ធទៅនឹងករណីនេះបើផ្អែកតាមលក្ខន្តិកៈរបស់គណៈបកដែលបានតាមកល់ទុកនៅក្រសួងមហាផ្ទៃសមាជរបស់ឆ្នោតឲ្យលោកកឹមសុខាធ្វើជាប្រធាន លោកផលហមលោកស្រីមួសសុខួរលោកអេងឆៀងជារដ្ឋាភិបាលនោះគឺបានផ្ទុយទៅនឹងប្រកាសផ្សាយ47ត្រីទី2នៃលេខាធិការរបស់គណៈបកដោយអនុញ្ញាតនៅសមមានរយៈពេលតែជាង18ខែគិតត្រឹមការបរិច្ឆេទដែលលោកសមមិងស៊ីបានលើកពីដំណែងជាប្រធានគណៈបកកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2017
ជាមួយគ្នានោះលោកសខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានស្នើគណៈបកប្រឆាំងដោយចេញចំណងជើងថាដងមេឃុំបំរើបកដាក់មេឃុំបំរើនេះដែលមានចែងក្នុងគោលនយោបាយអធិភាព 5 នឹងច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ពិសេសរបបប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជានិងគោលការណ៍នៃប្រព័ន្ធបោះឆ្នោតសមមាត្រចាស់សម្ងាត់មជ្ឈបារម្ភព័ត៌មានអន្តរជាតិវិញនេះតាន់យ៉ាហ៊ូប្រាប់ពូទីនថាអ៊ីស្រាអែលនឹងបន្តវាយប្រហារដែនអាកាសនៅស៊ីរីទៀត លោកបេនយ៉ាមីនណេតាន់យ៉ាហ៊ូនិងរដ្ឋមន្ត្រីអ៊ីស្រាអែលបាននិយាយថាលោកបានប្រាប់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនថាកម្លាំងអ៊ីស្រាអែលនឹងបន្តវាយប្រហារដែនអាកាសនៅក្នុងប្រទេសស៊ីរីបន្តទៀតប្រសិនបើចាំបាច់យោងតាមសារព័ត៌មានអធិបានអដឹងថាលោកបេនយ៉ាមីនណេតាន់យ៉ាហ៊ូកំពុងបំពេញទស្សនកិច្ចនៅក្នុងប្រទេសចិនលោកបាននិយាយថា ប្រសិនបើអាចទៅរួចក្រុមចារកម្មនៅយុធាយើងវាយប្រហារដូច្នេះយើងនៅតែបន្តវាយប្រហារបន្តទៀតលោកបានបញ្ជាក់ប្រាប់លោកពូទីនអំពីចេតនារបស់អ៊ីស្រាអែលបែបនេះពាក់ព័ន្ធទៅនឹងបញ្ហានេះបញ្ជាក់តាមសារព័ត៌មានមួយទៀតបានដឹងថានាយករដ្ឋមន្ត្រីអ៊ីស្រាអែលរូបនេះក៏បានច្រានចោលរបាយការណ៍ថារុស្ស៊ីបានទទូចឲ្យអ៊ីស្រាអែលបញ្ឈប់ប្រតិបត្តិការយុធារបស់ខ្លួននៅក្នុងបរិយាភាពទឹកដីស៊ីរីបន្តទៀត សហរដ្ឋអាមេរិកជំរុញឲ្យសមាជិកសម្ព័ន្ធមិត្តរបស់ខ្លួនក្នុងការបន្ថែមការវាយប្រយុទ្ធប្រឆាំងទៅនឹងក្រុមរដ្ឋអ៊ីស្លាមអៃស៊ីយោងតាមទីភ្នាក់ងារសារព័ត៌មានចឹមស៊ីនហួរបានឲ្យដឹងថាលោករដ្ឋមន្ត្រីការបរទេសអាមេរិកការពីថ្ងៃពុធម្សិលមិញបាននិយាយថានឹងជំរុញឲ្យសមាជិកសម្ព័ន្ធមិត្តដែលមានការដឹកនាំដោយអាមេរិកក្នុងការបន្ថែមទៀតដើម្បីប្រឆាំងទៅនឹងក្រុមរដ្ឋអ៊ីស្លាមអៃស៊ី សហរដ្ឋអាមេរិកបានហៅការប្រឆាំងនេះគឺជាគោលដៅទីមួយដ៏សំខាន់បំផុតសម្រាប់ខ្លួននៅក្នុងតំបន់មជ្ឈិមបូព៌ាលោកបានស្នើឲ្យរដ្ឋមន្ត្រីការបរទេសទាំង 68 ក្រោមសម្ព័ន្ធមិត្តរបស់អាមេរិកជួយជំរុញទៅលើបញ្ហានេះទៀតក្នុងពេលជាមួយគ្នានោះដែរលោកធីរីសនរដ្ឋមន្ត្រីការបរទេសអាមេរិកបានបញ្ជាក់ប្រាប់ក្រុមសម្ព័ន្ធមិត្តរបស់ខ្លួនថា លោកដូណាល់ត្រាំបាននឹងកំពុងពិចារណាផ្តល់យកចិត្តទុកដាក់ជាច្រើនថែមទៀតទៅក្នុងបេសកកម្មមួយនៅក្នុងប្រទេសស៊ីរីនាពេលខាងមុខ ការវាយប្រហារក្នុងទីក្រុងឡុងមេដឹកនាំពិភពលោកបង្ហាញអំពីការរួបរមគ្នាក្រោយការវាយប្រហារដោយភេរវកម្មក្នុងទីក្រុងនេះទទួលបានបីប៊ីស៊ីបានដឹងថាមេដឹកនាំនៃបណ្ដាប្រទេសដែលទទួលរងការវាយប្រហារដោយភេរវកម្មកាលពេលថ្មីនេះបានបញ្ជាក់មតិបែបសាមគ្គីគ្នាជាមួយចក្រភពអង់គ្លេសបន្ទាប់ពីមានការវាយប្រហារមួយនៅតំបន់ក្បែរនឹងអាគាររដ្ឋសភាក្នុងទីក្រុងឡុងភេរវករដែលធ្វើសកម្មភាពតាមម្នាក់ឯងត្រូវបានគេបាញ់សម្លាប់បន្ទាប់
ក្នុងនោះមេដឹកនាំបារាំងអាល្លឺម៉ង់ដែលធ្លាប់បានទទួលរងការវាយប្រហារពីអំពើភេរវកម្មស្រដៀងគ្នានេះការបានប្រកាសផ្តល់ការគាំទ្រដល់ចក្រភពអង់គ្លេសហើយលោកប្រធានាធិបតីអាមេរិកបានប្រកាសចូលរួមរំលឹកទុកនិងលើកសរសើរដល់កម្លាំងរដ្ឋសាស្ត្រសុខរបស់ចក្រភពអង់គ្លេសផងដែរ សារ៉ុនអាមរិយរិទ្ធិគុណចិនអំពីការអន្តរកម្មសេដ្ឋកិច្ចលើកូរ៉េខាងត្បូងថាជាការហួសប្រមាណយោងតាមការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលអាមរិកនៅថ្ងៃនេះបានឲ្យដឹងថាវាគឺជារឿងហួសការប្រមាណដែលជាក្រុងប៉េកាំងបានអន្តរកម្មសេដ្ឋកិច្ចទៅលើប្រទេសកូរ៉េខាងត្បូងដើម្បីប្រឆាំងទៅនឹងការដាក់ពង្រាយប្រព័ន្ធខែលការពារគ្រាប់មីស៊ីលនៅក្នុងប្រទេសនោះនេះបញ្ជាក់តាមការជួបសារបស់សារព័ត៌មានយន្តហាំ
ដែលបានជួបជាមួយនៅលោកស៊ីជីនពីងប្រធានាធិបតីចិននិងរដ្ឋមន្ត្រីការបរទេសលោកវ៉ាងជីដើម្បីពិភាក្សាអំពីបញ្ហាសំខាន់ដែលកំពុងជាប់គាំងនិងមានការព្រួយបារម្ភពីគ្នាទៅវិញទៅមកយោងតាមការលើកឡើងរបស់ប្រេសិតនៅក្នុងអាមរិកបានលើកឡើងថា ខ្ញុំមានឱកាសមួយដើម្បីជួបពិភាក្សាជាមួយភាគីចិនលើបញ្ហាកូរ៉េខាងជើងដែលកំពុងតែកើតឡើងខណៈចំណុចធ្ងន់ធ្ងរដែលរដ្ឋមន្ត្រីការបរទេសអាមេរិកបានលើកឡើងទាំងនៅសេអ៊ូលនិងប៉េកាំងពាក់ព័ន្ធទៅនឹងបញ្ហាដាក់ពង្រាយប្រព័ន្ធខែលមីស៊ីលការពារកូរ៉េខាងត្បូង ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា
បាទលោកអ្នកនាងមានតែស្ដាប់ជាទីគោរពរាប់អានជាបាទសូមធ្វើសេចក្តីរាយការណ៍ពីសកម្មភាពខ្លះខ្លះនៅសហគមន៍ប្រេងកូកាលពីថ្ងៃពុធម្សិលមិញនេះបាទកាលពីមុនព្រឹកឡើងគឺវាភ្លៀងមួយសន្ទុះធំទឹកក៏ហៀហូរពីណាពីណីទៀតហើយបាទដីប្រប៉ៃធ្វើការជួឆាយអ្វីក៏មិនខាតដែរក៏ប៉ុន្តែបាទលោកកៅសុខុមកូនលោកកែសុខាដែលទើបនឹងផ្លាស់ទីលំនៅពីយុធីការមកនៅក្រុងលំតុនចិត្តបរិអង្គរយើងនេះតែ15នាទីនោះលោកក៏បានមកជួយលោកសូសុភ័ក្រនិងលោកមកសម្ងឿនទៅដឹកសសរមកបានពីរជើងថ្ងៃម្សិលមិញនេះក្នុងមួយជើងបើជា15ដើមឬ13 14ដើមបានពីរជើងឃើញថាបានជាង20ដើមគឺថាសសរនឹងធន់ធ្ងន់ណាស់បាទលើពីអ្នកចាក់កោះចាក់ផ្សែងចាក់ហើយតម្រុំតែនឹងបានហ្នឹងឥឡូវរទេសយើងសំណោនឹងវាចង់ខូចខ្ទេចទីហើយបាទដោយសារតែជឿធ្ងន់ធ្ងន់លើដាក់ទៅវាទាំងគិតនេះទាំងគិតនោះបែកភ្លើងបែកដៃនេះដៃនោះគ្មានសល់ទេបាទបាទតែមកការតែការវាជាការធម្មតាជាមិនអត់ប្រត្រូវតែខូចបាទហើយតទៅនោះទៀតក៏អស់ពេលអវេលាតែបានមួយជើងមកក៏ទទួលទានបាយឬហើយទៅដាក់ជើងទៀតក៏បានពីរជើងក៏ដល់ម៉ោងគេបាត់ទ្វានៅថ្ងៃប្រហែលនេះបើជាលោកកែសុខុមនិងលោកសូសុភ័ក្រលោកមកសម្ងឿនបន្តការដឹកជញ្ជូននៅទៅទៀតក៏មិនដឹងថាទិញសសរមកថ្ងៃច័ន្ទម៉ាបាទសសរនឹងវាថោកថោកមែនទែនស្ទើរតែបានទៅទីផងបាទប្រហែលយើងយកមកទុកធ្វើបង្គោលរបងធ្វើរោងនេះធ្វើរោងនោះដូចជារោងរាំងកសាអញ្ចឹងលោកអ្នកមកឃើញពេញចិត្តមកឥឡូវនេះចាប់សង់រោងអបអសតកម្មមួយគឺរោងកូនវិហារតូចមួយសម្រាប់តម្កល់ព្រះពុទ្ធរូបអង្គថ្មដែលនិមន្តមកពីក្រុងរាឡាតៃចាស់មកពីប្រទេសកម្ពុជាមករបបរាជគុំចាស់គុណទុយចាតិកាវត្តជេតពនខេមរារាមក្រុងរាឡារតៃចាស់ក្រុមនឹងហែមកប្រាសាទទុកទីសក្ការៈនៅបរិគោរបស់យើងនៅថ្ងៃទី28 29 30ខែមេសាខាងមុខនេះក៏ត្រូវជាថ្ងៃចូលឆ្នាំអាស្រ័យនេះសូមអញ្ជើញលោកអ្នកមកជួយអបអរសាទរទទួលព្រះបរិមាព្រះពុទ្ធបរិមានេះឲ្យបានមានសេរីសុខស្ដីជ័យមង្គលសុខគ្រប់ប្រការដល់ទីឋានរបស់យើងដែលបានប្រទេសឋាននៅលើទឹកដីរ៉ូឡែននៅក្លែណាសហរដ្ឋអាមេរិកនេះផងបាទហើយក៏ជួនពោជ័យបានជួបគ្នាម្ដងក្នុងមួយឆ្នាំកាលពីយុគម្សិលមិញនេះលោកជ័យយ៉ានអ្នកស្រីផល្លាពីក្រុងហ្វីឡាដែលហ្វីយ៉ាបានទូរស័ព្ទមករកកន្លែងទុកហើយបាទក៏ដែរមកតារៀងរាល់ឆ្នាំតាំងពីចាប់ដំបូងសៃណាធ្វើក្រុងបាលីទទួលទឹកដីនឹងមកគាត់មករហូតមិនដែលដាច់មកហើយគឺមាននេះមាននោះជួយធ្វើនេះធ្វើនោះចេះតែរាបជួយឆាជួយស្រោជួយរើសម្រាប់ជួយសពជួយគ្រប់បាទលោកជាយានហើយនឹងអ្នកស្រីបាឡាព្រមទាំងក្មួយវ៉នម្នាក់ទៀតផងនឹងគឺតែមកជួយមិនមែនមកមើលទេគាត់មកជួយតែម្ដងបាទសូមអរគុណលោកជាយានដែលបានទូរស័ព្ទមកហើយលោកឯណាទៀតក៏មិនទាន់មានទូរស័ព្ទទេស្រាប់តែមកម្ដងក៏អញ្ជើញមកចុះបាទដោយរីករាយបាទការងារនៅបរិង្គោច្រើនណាស់បាទឥឡូវនេះយើងកំពុងតែដូចជាបានជម្រាបមកហើយថាសង់រោងបោសតកម្មយើងត្រូវធ្វើបលាំងឥឡូវបលាំងនេះមិនទាន់មានអីទេត្រូវរៀបចំចាក់គ្រឹះបានហើយគឺលោកចែមយ៉ាយនិស័យយ៉ាយចំណានមកជួយចាក់ឥឡូវនៅតែកោបលាំងនឹងឡើងបាទត្រូវធ្វើពុំស៊ីម៉ង់ពុំអីណាកប៉ិកប៉ុកច្រើនតរទៀតហើយម្យ៉ាងទៀតក៏នឹងកាលគ្រោះចាក់ស៊ីម៉ង់នៅបាទរោងពោសតកម្មទៅទៀតកាលករោហើយក៏នឹងចាក់ស៊ីម៉ង់នៅជុំវិញរោងរាំងកសាលទៅទៀតហើយក៏នឹងចាក់ស៊ីម៉ង់ឬក៏ក្រាលគ្រួសនៅចំណតរថយន្តសម្រាប់លោកអ្នកមកចតកុំឲ្យវាបែកផុកចន់ផងជាប់ឡានជាប់អីនោះទៀតបាទការងារច្រើនសន្ធឹកសន្ធប់ណាស់តែពុំមានអ្នកជួយបាទមានតែ
ពីទីក្រុងរ៉ូឡែនរដ្ឋណតក្រៃណាសហរដ្ឋអាមេរិក